ហើយបងប្អូនយើងងាកមកមើលស្ថានីយ៍ផលិតពូជមន់ SNN របស់យើងយើងរៀបចំចិត្តហើយ100%ហើយនៅតែទិញត្រង់សម្រាប់ប្រកាសសបនិមិត្តហើយនឹងបន្ថែមមេពូជបាពូជមកគឺ OK ហើយ OK ហើយអានេះកូនរបស់អឺមេរបស់ខ្ញុំតែបាគឺម៉ួយខ្ញុំគាត់ចែកឲ្យឡាតម្លៃ2 3000អីគាត់អត់ចែកទេតែម៉ួយគាត់ចែកដូចជាក្នុងតម្លៃ1500កាលហ្នឹងបារបស់វានេះខាងកំពង់ស្ពឺចេញចេញកូនមកធំធំល្អហើយបាមួយនេះតាន់ផ្លែណាបងប្អូនចូលលុយធំនេះឈ្នះប្រហែលដងនេះដូចជា3ដងដែរតែតាន់តាន់ផ្លែណានោះមេពូជរបស់យើងហើយកន្លែងនេះយើងដាក់ផលិតដាក់មេពូជយើងធ្វើ sperm បងប្អូនហើយអានេះមន់របស់ SNN យើងគឺសបល់សប្រភេទពួកនេះឆ្អឹងអត់ចាញ់គុំផនទេហើយរោមក៏អត់ចាញ់យួនដែរបងប្អូនណាបាទហើយចាញ់មកទៀតហើយហើយអានេះវាមានទូភ្ញាស់ទូញាស់អានេះទូញាស់បងប្អូនណាវាចាប់ដើមញាស់ឲ្យបងប្អូននេះជីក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 មកឲ្យច្រើនណាណាបាទហ្នឹងហើយ OK មានប៉ុណ្ណឹងចែកជូនបងប្អូន។